រថយន្ត Lamborghini បងបងគឺមានរូបរាងខុសប្លែកគ្នាច្រើនមែនតើហើយនិយាយពី option វិញក៏មានខុសគ្នាច្រើនផងដែរអញ្ចឹងឯងធ្វើឲ្យបងបងមួយចំនួនពិបាកសម្រេចចិត្តមិនដឹងថាទិញ Lamborghini ប្រភេទណាដែលមានភាពមាំភាពធន់ជាមួយនឹង option ទំនើបហើយរូបរាងវិញក៏ស្អាតស៊ីវិល័យទៀតចាបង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 អាចក្រឡេកមកមើលរថយន្តមួយគ្រឿងនេះបានបងធានាថា the best តែម្ដងដែលចំពោះរថយន្តនេះដែរគឺមានឈ្មោះថា Lamborghini Aventador Roadster ស៊េរីឆ្នាំ2014បងបងនិយាយពីម៉ាស៊ីនវិញមានដល់ទៅ12បងបងនិយាយពីការរចនា interior វិញដូចជាមនុស្សយន្តអញ្ចឹងបងបងស្អាតមែនតែនទាំង interior ខាងក្នុងទាំងរូបរាងខាងក្រៅបងបងពិតជាចម្លែកហើយប្លែកភ្នែកមែនតែនទៅលើរថយន្តមួយគ្រឿងនេះចំពោះរថយន្តនេះបងបងអាចបើកដំបូលក៏បានឬមួយក៏បងចង់ថែមដំបូលខាងលើក៏បានដែរបងបងហើយចំពោះផ្នែកខាងក្រោយវាបំពាក់មកជាមួយនឹងចង្គៀងនៅកំពង់ស៊ីម៉ាំងស្អាតមែនតើបងបងហើយដាំជាមួយនឹង logo Lamborghini នៅខាងក្រោយនឹងផ្ទាល់តែម្ដងហើយចំពោះរថយន្តមួយគ្រឿងនេះបងពាក់ព័ន្ធនឹងតម្លៃវិញសមរម្យមែនតើបងតម្លៃទៅត្រឹម312,000ទេអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងបងអាច chat ចុះ page ឬមួយក៏អញ្ជើញមកខាងក្រុមហ៊ុនបងអូនមើលផ្ទាល់បានអរគុណច្រើន។